ចា៎នៅពេលដែលបេះដូងដល់យឺតវាដើរអញ្ចឹងបើសិនជាប្រភេទជំងឺបៀបហ្នឹងថ្មហ្នឹងអាចរយៈពេលបានយូរប៉ុន្តែអ្នកជំងឺខ្លះទៀតបេះដូងដល់យឺតជាប្រចាំវាទៀមទាឲ្យថ្មហ្នឹងដើរជាប្រចាំដែរអាហ្នឹងវាឆាប់អស់វាឆាប់អស់បាទចា៎ចា៎តែតើថាបើសិនជាគាត់ដាក់ថ្មទៅបើសិនជាថ្មហ្នឹងអស់
យើងអាចវាស់បានដឹងអាថ្មជាចិត្តអស់បានបានមានវិធានការមានការក្នុងការវាស់ទៀតចាចាបើសិនជាចិត្តអស់អញ្ចឹងយើងអាចដូរថ្មីអាចដូរបានថែមទៀតបាទបាទអញ្ចឹងអ្នកជំងឺដែលទទួលបានដាក់ថ្ម7នេះវាគេត្រូវគេជូនផ្ដល់ជាកូនសភៅសម្រាប់តាមដានមួយហើយគេបញ្ជាក់ពីផលភាក model របស់ដែលនឹងចាអឺដាក់តែរយៈពេលដែលដាក់ពីថ្ងៃណាហើយគេឲ្យមកតាមដានចាដំបូងផុតបន្ទាប់ពីដាក់គេឲ្យតាមដាន3ខែម្ដង3ខែម្ដងហើយដល់យូរទៅគេអាច6ខែម្ដងដល់តែចិត្តអស់ថ្មយើងគិតថាអូចាប់ឆ្នាំទី4ឆ្នាំទី5ហើយឬក៏ឆ្នាំទី7ឆ្នាំ3ចិត្តអស់បានយើងឲ្យគាត់ត្រឡប់មកជួបយើងញឹកញាប់ជាងមុនចាហើយក៏រៀងរាល់ដែលគេមកតាមដានយើងត្រូវសួរមើលទីមួយយើងមើលទិដ្ឋភាពកន្លែងវាដាក់ថ្មពេញយើងវាដាក់ចំកន្លែងនេះតើស្បែកឡើងនឹងមានកលាំងក្រហមមានអាលៀកឬក៏សាច់ដុំមានកធាក់ធាក់ដែរអត់ទេយើងមើលតែសាយវ៉ែនទាំងនេះបន្តមកទៀតយើងអាចគេហៅថាគេថតមើលតើថ្មពេលយើងវាងាកវាបដូរទីតាំងវាអត់ឬក៏សងវានឹងបដូរទីតាំងអត់ហើយគេវាស់កដាស់បេះដូងគេវាស់កដាស់បេះដូងគេមើលតើវាបេះដូងនឹងអាថ្មពេលនឹងវាបញ្ជាបេះដូងដើរជាប់ឬក៏បេះដូងដើរខ្លួនវាខ្លះអានេះបញ្ជាខ្លះហើយចុងក្រោយផុតវាមានសំភារៈគេគេហៅថា programmer សម្រាប់ជាវិយនឹងតាមដានគេតាមដានទៅលើគេថា search the steam ដល់ចុងហើយសង CBT ហើយនឹងអំពេដង់របស់វាកាលណាបើរៀងរាល់ពេលដែលមកតាមដានហើយយើងកុងត្រូលទៅឃើញថាវាក៏រាច់វាត្រឹមទៅល្អអូខេបានយើងត្រឡប់ឲ្យគាត់ទៅវិញបាទចា៎សូមអរគុណច្រើនចឹងបាទនិយាយទៅថ្មប៉ុណ្ណឹងគឺមិនដាក់នៅក្នុងបេះដូងដឹកដាក់នៅកន្លែងណាខាងនេះដាក់នៅក្រោមបាទខាងខាងជាប់ជាមួយនឹងទៅខ្សែឈាមយើងទៅទៅបេះដូងហ្នឹងចា៎បាទចា៎អានេះគឺជាចែកជាមួយថាកាន់តែចម្រើនទៅដែលអាចជួយដល់សុខភាពបងប្អូនហ្នឹងកាន់តែធូរស្រាលផងដែរចា៎សូមអរគុណចាស់អាសាពេលវេលាយើងខ្លីនេះខ្ញុំក៏នៅមានសំណួរចាំប៉ុននេះខ្ញុំនៅមានសំណួរច្រើនអាសាលោកចាំអឌិតសារៈផលីគឺជាចាំអឌិតមួយដែលមានជំនាញខាងផ្នែកបេះដូងអញ្ចឹងនៅពេលដែលលោកជើញមកកម្មវិធីសុខភាពជាជនគឺលោកនឹងលើកយកនៅបញ្ហាជាច្រើនដែលតកតងទៅនឹងបញ្ហាបេះដូងដែលលោកអ្នកអាចស្វែងយល់បានកាន់តែច្រើនថែមទៀតចាហើយសម្រាប់សប្តាហ៍នេះខ្ញុំក៏សូមអរគុណចំពោះការផ្តល់កិត្តិយសនិងការចូលរួមសារយុថ្មីរបស់លោកហើយខ្ញុំសង្ឃឹមថាលោកក៏នឹងលោកផ្តល់កិត្តិយសសម្រាប់កម្មវិធីយើងទៀតចាសូមអរគុណសូមគោរពលាចាចាលោកអសេនកញ្ញាជាទីក្រុមនឹងជាទីមេត្រីលោកអ្នកទទួលបានទស្សនាកម្មវិធីសុខភាពប្រជាជនដែលសប្តាហ៍នេះកម្មវិធីយើងបានលើកយកនៅទិនប័ត្រមួយដែលស្ដីអំពីជំងឺបេះដូងដែរយឺតចាដែលមានការផ្ដល់កិត្តិយសពីលោកវិជ្ជាបណ្ឌិតសារៈផលីដែលលោកគឺជាប្រធានផ្នែកបេះដូងនៅមន្ទីរពេទ្យសាកលវិទ្យាល័យអន្តរជាតិសានសុកចានេះខ្ញុំក៏សូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអសេនកញ្ញាតាំងពីដើមរហូតដល់ទីបញ្ចប់ហើយខ្ញុំក៏សូមអរគុណចំពោះការសហការពីមន្ទីរពេទ្យសាកលវិទ្យាល័យអន្តរជាតិសានសុកដែលតែងតែផ្ដល់នូវការអប់រំកម្មវិធីរបស់កម្មវិធីយើងចា៎ហើយខ្ញុំសង្ឃឹមថាលោកសេនកញ្ញានឹងតែតាមដានក៏ដូចជាផ្ដល់នូវការគាំទ្រដល់កម្មវិធីរបស់យើងខ្ញុំក៏សូមអរគុណផងដែរចំពោះហាងសម្លៀកបំពាក់អំប្រេសម្រាប់ពេលនេះខ្ញុំនីវីឡៃសូមអរគុណសូមគ្រប់លាជួបគ្នាសប្ដាហ៍ក្រោយចា៎